បាហុកម៉ាសៅរបស់ខ្មែរកំពុងត្រៀមខ្លួនដើម្បីហក់ចូលទីផ្សារអឺរ៉ុបនាពេលអនាគតដ៏ខ្លីខាងមុខនេះហើយបាទម៉ាសៅបាហុករីរមរបស់ក្រុមហ៊ុន Conquerel បាក្រុមការសិក្សាសាវជ្រាវនិងច្នៃប្រឌិតបាទរបស់អង្គការសុតបាហៃលីអៀងបាទប្រធានអគ្គនាយករបស់ក្រុមហ៊ុន Conquerel និង PPM កំពុងត្រៀមខ្លួនដើម្បីហក់ចូលទីផ្សារអឺរ៉ុបបន្ទាប់ពីទទួលបានការគាំទ្រនៅក្នុងស្រុកបាទទាំងថ្នាក់ដឹកនាំក្រុមហ៊ុន Conquerel និងមន្ត្រីបច្ចេកទេសបាទជាន់ខ្ពស់របស់អង្គការ Unido សុទ្ធតែបានបង្ហាញសតិធិនិយមខ្ពស់ណាស់ថាប្រហុកម្សៅរបស់កម្ពុជាអាចនឹងបាទបាទនឹងអាចបោះចូលទីផ្សារអឺរ៉ុបក្នុងពេលបាទឆាប់ឆាប់ខាងមុខនេះបន្ទាប់ពីមានការឆ្លងកាត់បាទការធ្វើសវនកម្មនិងរៀបចំបាក្រានីតិវិធីរួចរាល់អស់ហើយនោះបាទឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទអង្គការ Hailey Eng ប្រធានអគ្គនាយកក្រុមហ៊ុន Conquerel និង PPM បានមានប្រសាសន៍ថាប្រហុកម្សៅគីរំដែលកែច្នៃចេញពីប្រហុកប្រពៃណីរបស់ខ្មែរចាប់ផ្ដើមមានការទទួលស្គាល់ពីទីផ្សារក្នុងស្រុកនិងអន្តរជាតិជាបណ្ដាបណ្ដាហើយដោយសារតែវាមានគុណភាពល្អនិងរសជាតិឆ្ងាញ់ដែលជនបរទេសក៏អាចទទួលទានបានបើតាមអ្នកជំនាញរូបនេះបច្ចុប្បន្នប្រហុកម្សៅដែលកែច្នៃចេញជាច្រើនរសជាតិត្រូវបានដាក់លក់នៅតាមបណ្ដាផ្សារទំនើបមួយចំនួននិងកំពុងត្រៀមរៀបចំស្របតាមស្តង់ដារដើម្បីបានដាក់លក់នៅលើទីផ្សារអឺរ៉ុបនាពេលខាងមុខតែយ៉ាងណាដើម្បីអាចឈាននាំចេញទៅលក់លើទីផ្សារអឺរ៉ុបគឺទាមទារឲ្យមានការផលិតត្រូវគោរពតាមស្តង់ដារតម្រូវហើយផលិតផលទៀតសតត្រូវតែមានការទទួលស្គាល់ផ្នែកគុណភាពពីស្ថាប័នត្រួតពិនិត្យសុខភាពនិងសុវត្ថិភាពចំណីអាហាររបស់សហភាពអឺរ៉ុបជាមុនសិនអង្គការ Hailey Eng ជឿជាក់ថាតាមរយៈគម្រោង Cafe Capital វានឹងជួយធ្វើឲ្យផលិតផលប្រហុកម្សៅរបស់កម្ពុជាអាចមានវត្តមាននៅលើទីផ្សារអន្តរជាតិក្នុងពេលឆាប់ឆាប់ខាងមុខនេះទី1គឺគម្រោង Cafe នឹងគឺថាបានជួយនិយាយមែនទែនទៅគឺថាអានឹងដូចយើងចាក់សាំងថែមអញ្ចឹងហ្នឹងហើយបើថាយើងគ្មាន Cafe ទេយើងទៅដែរប៉ុន្តែយើងទៅដល់យឺតនឹងអញ្ចឹងទៅគឺថាកាហ្វេបានជួយច្រើនជាពិសេសក្នុងផ្នែកបច្ចេកទេសក៏ដូចជាផ្នែក marketing ឬក៏ទីផ្សារអីចឹងណាអញ្ចឹងធ្វើឲ្យយើងមានលទ្ធភាពនឹងទៅរកទីផ្សារបានលឿនហើយធំបំផុតនោះកាហ្វេជាគម្រោងរបស់អ៊ុយនីដូអ៊ុយនីដូគឺជាអង្គការរបស់អង្គការសហជីវជាតិអញ្ចឹងគឺយើងមានហៅថាការគ្រប់គ្រងមួយយ៉ាងធំណាអំពីអង្គការដែលអន្តរជាតិគេទទួលស្គាល់ផលិតផលយើងល្អផងមានឫសគល់ណាមានប្រវត្តិហើយយើងធ្វើបានល្អហើយមានអង្គការអន្តរជាតិគេជួយគ្រប់គ្រងទៀតទាំងអស់ហ្នឹងនឹងធ្វើឲ្យផលិតផលយើងហ្នឹងជោគជ័យហើយជោគជ័យហ្នឹងគឺបានមកប្រទេសយើងបានមកប្រជាពលរដ្ឋយើងណាបានមកផលិតផលដែលដូនតាយើងទុកមកឲ្យយើងលោកបណ្ឌិតសេដ្ឋីសីថារាមាថមផាធូប្រធានទីប្រឹក្សាបច្ចេកទេសនៃអង្គការ Unido បានមានប្រសាសន៍ថាអង្គការ Unido កំពុងគិតគូរលើការចុះបញ្ជីប្រហុកខ្មែរជាម៉ាកទំនិញសម្គាល់ភូមិសាស្ត្រគណៈប្រហុកគឺជាកេរដំណែលវប្បធម៌របស់ខ្មែរដែលមានជាយូរលង់ណាស់មកហើយដោយក្នុងនោះមានចម្លាក់នៅប្រាសាទអង្គរវត្តផងដែរប្រធានទីប្រឹក្សាបច្ចេកទេសរូបនេះជឿជាក់ថាផលិតផលប្រហុកម្សៅរបស់កម្ពុជានឹងអាចនាំចេញទៅលក់នៅលើទីផ្សារអឺរ៉ុបនាពេលខាងមុខក្រោយការធ្វើសវនកម្មនៅឆ្នាំ2025និងការអនុវត្តរួចរាល់នៅនីតិវិធីមួយចំនួន
Prohok is is a Prohok history and Cambodia history same បាទនៅលើផ្ទាំងចម្លាក់នៃប្រាសាទអង្គរវត្តមានឆ្លាក់ពីការកែច្នៃប្រហុកផងដែរបាទដូច្នេះក្រៅពីសម្រួលលើការធ្វើពាណិជ្ជកម្មយើងក៏ចង់លក់ប្រហុកនិងផ្គត់ផ្គង់ទៅដល់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលពួកគាត់នឹងចង់បានផលិតផលប្រហុកខ្មែរយកទៅប្រើប្រាស់ដែរដូចគ្នាអញ្ចឹងដែរយើងរំពឹងថាក្រោយការធ្វើសវនកម្មនិងការអនុវត្តតាមនីតិវិធីផ្សេងៗរួចរាល់នោះម្សៅប្រហុកនឹងមានវត្តមានលក់នៅលើទីផ្សារអន្តរជាតិបាទ We wanted to promote, you know, feed our own people. បតាមអុកញ៉ាហៃលីអៀងប្រហុកម្សៅគីរុំដែលកែច្នៃចេញជា5រសជាតិត្រូវបានផលិតចេញពីប្រហុកដែលបានកែច្នៃត្រីនៅបឹងទន្លេសាបក្នុងប្រទេសកម្ពុជានិងជាបឹងធំជាងគេនៅអាស៊ីអាគ្នេយ៍ដែលមានសារៈសំខាន់បំផុតនៅក្នុងប្រព័ន្ធអេកូឡូស៊ីនិងជាជម្រកត្រីនិងសត្វព្រៃធំជាងគេផងដែរ។